ណៈកម្មការសាងសង់ក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរដែលស្ថិតនៅតាមបណ្ដាខេត្តក្រុងនិងរាជធានីទាំង25ក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមព្រះមេត្តានិងមេត្តារួបរួមគ្នាសាជាថ្មីចូលរួមចូលកសាងនៅសមិទ្ធផលមួយចំនួនក្នុងពុទ្ធមណ្ឌលនេះរួមមាន1ការចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនោះគិតត្រឹមថ្ងៃនេះនៅខ្វះចំនួន48ឈ្មោះទៀតឯការចូលរតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនោះនៅខ្វះចំនួន18ឈ្មោះទៀតសសរប្រាសាទឋានព្រំដែលតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំប្រវែង18ម៉ែត្រនេះនៅខ្វះចំនួន32ដើមសសរនេះក្នុងមួយដើមមួយដើមថ្លៃ1500ដុល្លាររបងវត្តសរុបមានចំនួន138ប្លង់បច្ចុប្បន្នមានពុទ្ធបរិស័ទបានជាយកចំនួន38ប្លង់ហើយនៅខ្វះចំនួន100ប្លង់ទៀតរីឯមួយប្លង់មួយប្លង់មានទំហំ3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥដ្ឋ20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ1000ដុល្លារលើសពីនេះទៀតប្រសិនបើពុទ្ធបរិស័ទចូលរួមជាសមាគមគ្នា5នាក់ក៏បានក្នុងនោះម្នាក់ៗត្រូវចូលបច្ច័យចំនួន200ដុល្លារពីដានមហាកុដនិងសាលាបាលីដែលមានទទឹង10ម៉ែត្របណ្ដោយ50ម៉ែត្រកម្ពស់3ជាន់ប្រក់ក្បឿងពណ៌ពីដាននេះមានចំនួន500ម៉ែត្រការ៉េតែមានពុទ្ធបរិស័ទបានជាយកចំនួន20ម៉ែត្រការ៉េហើយបច្ចុប្បន្ននៅខ្វះចំនួន480ម៉ែត្រការ៉េទៀតក្នុង1ម៉ែត្រការ៉េថ្លៃ12ដុល្លាររូបចម្លាក់ព្រំមុខ4ដែលដាក់តម្កល់នៅឋានព្រំនេះនៅខ្វះចំនួន32រូបក្នុងរូបនីមួយនីមួយថ្លៃ1200ដុល្លារសូមជម្រាបជូនថារាល់សំណងដោយបានប្រកាសជូនខាងលើនេះប្រសិនបើពុទ្ធបរិស័ទស្ដាប់ហើយមានសទ្ធាជ្រះថ្លាតែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមភ្ជាប់និស្ស័យក្នុងការកសាងបានទៅតាមលទ្ធភាពនិងសទ្ធាធនធានពុំមានកំណត់ឡើយសេចក្តីបន្ថែមថ្វីត្បិតព្រះពុទ្ធបដិមានិងរតនបល្ល័ង្គនេះបានប្រារព្ធធ្វើពិធីពុទ្ធាភិសេកហើយក៏ពិតមែនប៉ុន្តែនៅជំពាក់ថ្លៃឈ្នួលជាង10ព្រះពុទ្ធបដិមានេះនឹងថ្លៃសំភារៈសំណង់កសាងរតនបល្ល័ង្គពុំទាន់ទូទាត់ចប់សព្វគ្រប់នៅឡើយទេទំនាក់ទំនងសាកសួរព័ត៌មានពិស្ដាមកគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660 50ម្ដងទៀត012 660និង550ឬ015 660និង550សូមអរព្រះគុណនិងសូមអរគុណខ
ាងក្រោមនេះគឺជាកម្មវិធីផ្សាយរបស់វត្តត្រពាំងឈូកសសរ108ផ្សាយប្រចាំថ្ងៃអាទិត្យ3កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី9ខែមិថុនាឆ្នាំ2024កម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះអធិការកិច្ចណូវ៉ានីអន្តរសាបញ្ញាតែជាបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសម្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz រាជធានីភ្នំពេញទូលព្រះបង្គំសូមក្រាបព្រះបាទសក្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរជាអ្នកស្ដាប់នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅជាកិច្ចខាងដើមនេះសូមអរតនីនិមន្តនិងអញ្ជើញពុទ្ធបរិស័ទតាមដានព្រះសម្ដាប់ស្ដាប់និងសិក្សាជាមួយនឹងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះបរិមាកោដិនបញ្ញាយតិទំព័រ291ដល់298តណ្ហាអាទិញ្ញទំព័រ299ដល់302ចតុកណ្ណីមានអវកម្មបញ្ហានិទេសោសូមអានប្រគិនជូននៅទំព័រចង្អុលប្រាប់វេទិការឿងភាសាខ្មែរពីទំព័រ201ដល់205ក៏បីឆ្លងតណ្ហាជាវិសត្តិកាទំព័រ206ដល់211ឧបស័យមានអវកម្មបញ្ហានិទេសទំព័រ212ដល់229តាមពីយ៉ាងទំព័រ230ដល់231កិលេសជាដើមឈ្មោះថាវាតវថៈទំព័រ232ដល់234ចូលលនិទេសនន្តមានអវកម្មបញ្ហានិទេសនិងជន់មានខ្សាច់ជាដើមទំព័រ235អ្នកឆ្លៀសក្នុងខណ្ឌជាដើមទំព័រ236មីរសេតាកាយទុចរិតជាដើមទំព័រ236ដល់253មីរសេនាមានកាយទុចរិតជាដើមទំព័រ254ដល់255រូបតណ្ហាជាដើមនិងបរិញ្ញាបីយ៉ាងទំព័រ256ដល់257អាសវៈ4យ៉ាងទំព័រ258ដល់262កិលេសជាដើមឈ្មោះថាឧបធិទំព័រ263ដល់268ហេមគ្គមានអវកម្មបញ្ហានិទេសទំព័រ269ដល់270គុតអវ័យជាបយៈរូបសាតរូបក្នុងលោក
ទំព័រ271ដល់275ការបន្ទោបង់នៅឆន្ទរៈទំព័រ276ដល់277តោទេយមាសនវកបញ្ហានិទេសទំព័រ278ដល់280កាមពីយ៉ាងទំព័រ281ទ្រពគឺសទ្ធាជាដើមទំព័រ282ដល់284ព្រះមានព្រះភិក្ខុមានចក្ខុជុំវិញទំព័រ285ដល់286គ្រឿងកង្វល់មានរាគៈជាដើមទំព័រ287ដល់290គុតចូលនិទេសកัปបមាណវកัปបញ្ហានិទេសនិងសង្សារៈឈ្មោះថាស្រះនិងទីបំផុតខាងដើមនៃសង្សារៈមិនប្រកបទំព័រ291ដល់297ទីបំផុតខាងចុងនៃសង្សារៈមិនប្រកបទំព័រ298ដល់ទំព័រ302តណ្ហាជាអាទៀនៈវងកញ្ចក់បាក់បាត់គ្រឿងប្រកាន់មមទំព័រលេខ201ធោតកៈមានអវកបញ្ហានិទេសខ្សែរឿងទី231ពាក្យថាបុគ្គលមានស្មារតីដឹងនៅសន្តិបត្តិណាហើយក៏បីប្រព្រឹត្តគឺបុគ្គលធ្វើឲ្យដឹងថ្លឹងពិចារណាចម្រើនធ្វើឲ្យប្រកបនៅធរណាថាសង្ខារទាំងពួងមិនទៀងពេលធ្វើឲ្យដឹងថ្លឹងពិចារណាចម្រើនធ្វើឲ្យប្រកបនៅធរណាថាធម្មជាតិណាមួយមានការកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះមានការរលត់ទៅវិញជាធម្មតាខានពាក្យថាមានស្មារតីគឺមានស្មារតីដោយហេតុបួនគឺបុគ្គលចម្រើនកាយយានុបស្សនាសតិប្បដ្ឋានក្នុងកាយឈ្មោះថាអ្នកមានស្មារតីពេលបុគ្គលនោះលោកហៅថាអ្នកមានស្មារតីខានពាក្យថាប្រព្រឹត្តគឺប្រព្រឹត្តត្រាច់ទៅផ្សេងផ្សេងទៅប្រព្រឹត្តទៅរក្សាយាត្រាឲ្យយាត្រាទៅហេតុនោះលោកពលថាមានស្មារតីដឹងនៅសន្តិបត្តិណាហើយក៏បីប្រព្រឹត្តខណ្ឌខ្សែរឿងទី32អធិប្បាយពាក្យថាឆ្លងវិសัทធិកាតណ្ហាក្នុងលោកបានសេចក្តីថាតណ្ហាក្នុងលោកហៅថាវិសัทធិកាបានខាងដំរេកដំរេកខ្លាំងពេកអភិជាលោភៈអកុសលមូលខណ្ឌសំនួរត្រង់ពាក្យថាវិសัทធិកាចុះតណ្ហាឈ្មោះថាវិសัทធិកាដោយអាចដោយបដិពេតណ្ហាឈ្មោះវិសัทធិកាព្រោះផ្សាយទូទៅផ្សាយផ្សាយទៅខានពាក្យថាក្នុងលោកគឺក្នុងអបាយលោកពេទំព័រលេខ202សតន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាគក្នុងអយតនៈលោកខានពាក្យថាឆ្លងនៅវិសัทធិកាតណ្ហាក្នុងលោកបានសេចក្តីថាតណ្ហាឈ្មោះវិសัทធិកាណាក្នុងលោកបុគ្គលមានស្មារតីក៏បីឆ្លងឡើងឆ្លងរំលងឆ្លងកាត់ផ្លោះរំលងនៅតណ្ហាឈ្មោះវិសัทធិកានោះក្នុងលោកបានហេតុនោះលោកពលថាឆ្លងនៅវិសัทធិកាតណ្ហាក្នុងលោកបានខានហេតុនោះព្រាហ្មណ៍នោះពលថាបបិទ្ធព្រះមហេសីបុគ្គលមានស្មារតីដឹងទៅសន្តិបត្តិណាហើយក៏បីប្រព្រឹត្តឆ្លងនៅវិសัทធិកាតណ្ហាក្នុងលោកបានខ្ញុំព្រះអង្គនឹងត្រេកអរចំពោះសន្តិបត្តិដ៏ឧត្តមនោះខានខ្សែរឿងទី233ព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាមនាលធោតកៈបើអ្នកដឹងច្បាស់នៅអារម្មណ៍ណាមួយក្នុងចំណែកខាងលើក្នុងចំណែកខាងក្រោមនិងក្នុងចំណែកទទឹងគឺកណ្ដាលលោកអ្នកបានដឹងទៅធម្មអារម្មណ៍នោះថាជាគ្រឿងជាប់នៅក្នុងលោកយ៉ាងនេះហើយ
អ្នកកុំធ្វើនៅចំណងក្នុងភពតូចភពធំឡើយខានខ្សែរឿងទី234ពាក្យថាបើអ្នកដឹងច្បាស់នៅអារម្មណ៍ណាមួយគឺបើអ្នកដឹងច្បាស់យល់ច្បាស់ជ្រាបច្បាស់នៅអារម្មណ៍ណាមួយហេតុនោះទ្រង់ត្រាស់ថាបើអ្នកដឹងច្បាស់នៅអារម្មណ៍ណាមួយខានពាក្យថាមនាលធោទកៈនៃបទថាព្រះមានព្រះភិក្ខត្រាស់ថាមនាលធោទកៈគឺព្រះមានព្រះភិក្ខត្រាស់ហៅព្រាមនោះដោយចំឈ្មោះខានទំព័រលេខ203ធោទកៈមានអវកបញ្ហានិទេសពាក្យថាព្រះមានព្រះភិក្ខនេះជាពាក្យពោលដោយគោរពពេការបញ្ញត្តិថាព្រះមានព្រះភិក្ខនេះវង្កចកបើកមិនកើតព្រោះការធ្វើឲ្យជាក់ច្បាស់ហេតុនោះវង្កចកមានពាក្យថាបាត់ព្រះមានព្រះភិក្ខត្រាស់ថាមនាលធោទកៈខាងខ្សែរឿងទី235ពាក្យថាខាងលើខាងក្រោមនិងទទឹងគឺកណ្ដាលសេចក្តីថាអនាគតលោកហៅថាខាងលើអតីតលោកហៅថាខាងក្រោមបច្ចុប្បន្នលោកហៅថាទទឹងគឺកណ្ដាលខណ្ឌមួយទៀតសុខវេទនាលោកហៅថាខាងលើទុក្ខវេទនាលោកហៅថាខាងក្រោមអទុក្ខមសុខវេទនាលោកហៅថាទទឹងគឺកណ្ដាលខណ្ឌពួកកុសលធម៌លោកហៅថាខាងលើពួកអកុសលធម៌លោកហៅថាខាងក្រោមពួកអភិក្រិតលោកហៅថាទទឹងគឺកណ្ដាលខណ្ឌទេវលោកលោកហៅថាខាងលើអបាយលោកលោកហៅថាខាងក្រោមមនុស្សលោកលោកហៅថាទទឹងគឺកណ្ដាលខណ្ឌអរូបធាតុលោកហៅថាខាងលើកាមធាតុលោកហៅថាខាងក្រោមរូបធាតុលោកហៅថាទទឹងគឺកណ្ដាលខណ្ឌតាំងអំពីផ្ទៃបាតជើងឡើងមកហៅថាខាងលើតាំងអំពីចុងសក់ចុះទៅហៅថាខាងក្រោមត្រង់ទីពាក់កណ្ដាលខ្លួនហៅថាទទឹងគឺកណ្ដាលហេតុនោះត្រង់ត្រាស់ថាខាងលើខាងក្រោមទទឹងគឺកណ្ដាលខណ្ឌទំព័រលេខ204ក្នុងបិដកខ្សែទី67សតន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាគខ្សែរឿងទី236ពាក្យថាលុះអ្នកបានដឹងនៅអារម្មណ៍នោះថាជាគ្រឿងជាប់នៅក្នុងលោកគឺបុគ្គលដឹងយល់ថ្លឹងពិចារណាចម្រើនធ្វើឲ្យប្រកាសថានោះការជាប់នោះការចំពាក់នោះចំណងនោះកង្វល់ហេតុនោះទ្រង់ត្រាស់ថាលុះអ្នកបានដឹងនៅអារម្មណ៍នោះថាជាគ្រឿងជាប់នៅក្នុងលោកខណ្ឌខ្សែរឿងទី237ពាក្យថាអ្នកកុំធ្វើនៅចំណងក្នុងភពតូចភពធំឡើយគឺចំណងក្នុងរូបចំណងក្នុងសម្លេងចំណងក្នុងក្លិនចំណងក្នុងរសចំណងក្នុងផោតថាពៈចំណងក្នុងធម្មារមខណ្ឌពាក្យថាក្នុងភពតូចភពធំគឺអ្នកកុំធ្វើកុំបង្កើតកុំបង្កើតព្រមកុំបង្កើតប្រកាសកុំបង្កើតឡើងចំពោះគឺថាលះបង់បន្ទោបង់ធ្វើឲ្យវិទេសធ្វើមិនឲ្យមានបែបភាពតទៅទៅចំណងក្នុងរូបក្នុងភពតូចភពធំគឺកម្មភពបុណ្យភពគឺថាក្នុងកម្មភពបុណ្យភពក្នុងរូបភពកម្មភពក្នុងរូបភពបុណ្យភពក្នុងអរូបភពកម្មភពក្នុងអរូបភពបុណ្យភពគឺក្នុងកំណើតរឿយរឿយក្នុងដំណើររឿយរឿយក្នុងការកើតរឿយរឿយក្នុងបដិសន្ធិរឿយរឿយក្នុងការបានលោកអត្តភាពរឿយរឿយហេតុនោះទ្រង់ត្រាស់ថាអ្នកកុំធ្វើនៅចំណងក្នុងភពតូចភពធំឡើយខានហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាទពលេខ205ធោទកៈមានអវកបបញ្ហានិទេសតនឹងចប់មនាលធោទកៈបើអ្នកដឹងច្បាស់នៅអារម្មណ៍ណាមួយក
្នុងចំណាយខាងលើក្នុងចំណាយខាងក្រោមនិងក្នុងចំណាយទទឹងគឺកណ្ដាលលោកអ្នកបានដឹងនៅអារម្មណ៍នោះថាជាគ្រឿងជាប់នៅក្នុងលោកយ៉ាងនេះហើយអ្នកកុំធ្វើនៅចំណងក្នុងភពតូចភពធំឡើយខានលោកចប់គាថាហើយពេលវងកជាធោតកៈក៏ប្រកាសខ្លួនថាបាត់បបពិតព្រះអង្គដ៏ចម្រើនព្រះមានព្រះភិក្ខុជាសាស្តារបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកខានចប់ធោតកៈមានវកបញ្ហានិទេសទី5ខានសូមអនុមោទនីតពលេខ206ឧបស័យមានវកបញ្ហានិទេសខ្សែរឿងទី238ក្នុងបិដកលេខ67ឧបស័យវៈមានអាយុទូលសួរថាបបិទ្ធព្រះអង្គជាសកៈខ្ញុំព្រះអង្គម្នាក់ឯងមិនបានអាស្រ័យវង្កចកបុគ្គលឬធរទើបមិនអាចឆ្លងអន្ទងដ៏ធំបានបបិទ្ធព្រះអង្គជាសមន្តចក្ខុសូមព្រះអង្គសម្ដែងនៅអារម្មណ៍ដែលនាំឲ្យខ្ញុំព្រះអង្គអាស្រ័យហើយឆ្លងនៅអន្ទងនេះបានខានខ្សែរឿងទី239អធិប្បាយពាក្យថាបបិទ្ធព្រះអង្គជាសកៈខ្ញុំព្រះអង្គម្នាក់ឯងអន្លង់ធំបានត្រង់ពាក្យថាម្នាក់ឯងគឺបុគ្គលជាគម្រប់2និងខ្ញុំមិនមានឬធរជាគម្រប់2និងខ្ញុំមិនមានដែលជាបុគ្គលឬជាធរដែលខ្ញុំព្រះអង្គអាស្រ័យហើយក៏បីឆ្លងឡើងឆ្លងរំលងឆ្លងកាត់ផ្លោះរំលងនៅអន្លង់គឺកាមអន្លង់គឺភពអន្លង់គឺទិដ្ឋិអន្លង់គឺអវិជ្ជាដ៏ធំបានហេតុនោះលោកពលថាម្នាក់ឯងខានពាក្យថាបបិទ្ធព្រះអង្គជាសកៈគឺព្រះមានព្រះភិក្ខុទ្រង់ព្រះនាមថាសកៈខានព្រះមានព្រះភិក្ខុទ្រង់ព្រះនាមសកៈព្រោះទ្រង់ចេញចាកសក្យត្រកូលហើយបព្វជិយក៏បានខានមួយទៀតទ្រង់ព្រះនាមសកៈព្រោះទ្រង់ស្ដុកស្ដំមានទ្រព្យច្រើនមានទ្រព្យធនក៏បានខានទ្រព្យទាំងឡាយនេះរបស់ព្រះមានព្រះភិក្ខុនោះគឺទ្រព្យសទ្ធាទ្រព្យសិលទ្រព្យហេរិទ្រព្យអតបៈទ្រព្យសុតៈទ្រព្យចាគៈទ្រព្យបញ្ញាទ្រព្យសតបដ្ឋានបេទំព័រលេខ207ឧបស័យមានវកបញ្ហានិទេសទ្រព្យគឺនិព្វានខានព្រះនាមថាសកៈព្រោះទ្រង់ស្ដុកស្ដំមានទ្រព្យច្រើនមានទ្រព្យធនដោយរតនៈទាំងនេះច្រើនប្រការក៏បានខានទៅលើថាព្រះនាមថាសកៈព្រោះព្រះមានព្រះភិក្ខុទ្រង់អង្គអាចហ៊ានក្លាហានមោះមុតក្លៀវក្លាមានព្យាយាមធ្លាប់ចូលកាន់សង្គ្រាមមិនខ្លាចមិនរន្ធត់មិនតក់ស្លុតមិនរត់ចោលលះភ័យគួរខ្លាចមិនព្រឺរោមក៏បានហេតុនោះលោកពោលថាបបិទ្ធព្រះអង្គជាសកៈខ្ញុំព្រះអង្គម្នាក់ឯងនៃពុស្តាតទៅទៀតអន្លង់ធំក៏បានខានពាក្យថាដូច្នេះនៃបទថាឧបស័យវៈមានអាយុទូលសួរដូច្នេះគឺជាពាក្យតបជាប់ខានពាក្យថាមានអាយុគឺពាក្យជាទីស្រឡាញ់ខានពាក្យថាឧបស័យវៈគឺជានាមរបស់ព្រាហ្មណ៍នោះបែជាពាក្យហៅព្រាហ្មណ៍នោះហេតុនោះវង្កចកមានពាក្យថាបាត់ឧបស័យវៈមានអាយុទូលសួរដូច្នេះខានខ្សែរឿងទី240ពាក្យថាខ្ញុំព្រះអង្គមិនបានអាស្រ័យវង្កចកបើកបិទបុគ្គលទើបមិនអាចឆ្លងត្រង់ពាក្យថាមិនបានអាស្រ័យគឺមិនបានអាស្រ័យបុគ្គលឬមិនបានអាស្រ័យធរខាន់
ពាក្យថាមិនអាចគឺមិនអាចមិនហ៊ានមិនប្រតិពលខានពាក្យថាឆ្លងគឺរំលងឆ្លងឡើងឆ្លងរំលងឆ្លងកាត់ផ្លោះរំលងនៅអន្លង់គឺកាមលេខយោង1អន្លង់គឺភពលេខយោង2អន្លង់គឺទិដ្ឋិលេខយោង3អន្លង់គឺអវិជ្ជាលេខយោង4ដល់ធំលេខយោង1ដែលថាឆ្លងអន្លង់គឺឆ្លងអន្លង់កាមដោយអនាគាមិមៈខណ្ឌលេខយោង2ឆ្លងអន្លង់ភពដោយអរហត្តមៈខណ្ឌលេខយោង3ឆ្លងអន្លង់ទិដ្ឋិដោយសោតាបត្តិមៈខណ្ឌលេខយោង4ជាទីបញ្ចប់ឆ្លងអន្លង់អវិជ្ជាដោយអរហត្តមៈខណ្ឌអត្ថកថាមានបញ្យលដូចនេះខណ្ឌតពលេខ208សតន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាកបិដកលេខ67ហេតុនោះលោកពលថាខ្ញុំព្រះអង្គមិនបានអាស្រ័យវង្សកញ្ចក់បុគ្គលឬធរបាត់ទើបមិនអាចឆ្លងខានខ្សែរឿងទី241ពាក្យថាបបិទ្ធព្រះអង្គជាសមន្តចក្ខុសូមព្រះអង្គសម្ដែងអារម្មណ៍ត្រង់ពាក្យថាសូមព្រះអង្គសម្ដែងអារម្មណ៍គឺសូមព្រះអង្គពោលប្រាប់បង្ហាញបញ្ញត្តិតាំងទុកបើកចែកធ្វើឲ្យងាយប្រកាសនៅសភាពត្រេកអរជាទីតោងជាទីអាស្រ័យជាទីពឹងផ្អែកហេតុនោះលោកពោលថាសូមព្រះអង្គសម្ដែងអារម្មណ៍ខណ្ឌពាក្យថាសមន្តចក្ខុសេចក្តីថាសពញ្ញត្តិញ្ញាណលោកហៅថាសមន្តចក្ខុខានព្រះមានព្រះភិយដល់ដល់ព្រមមកដល់មកដល់ព្រមចូលទៅចិត្តចូលទៅចិត្តព្រមប្រកបហើយដោយសัพពញ្ញត្តិញាណនោះខានអ្វីមួយក្នុងលោកដែលព្រះតថាគតនោះមិនឃើញមិនជ្រាបឬមិនក៏បីជ្រាបមិនមានទេរបស់ណាដែលគួរតឹងព្រះតថាគតទ្រង់ជ្រាបរបស់ទាំងអស់នោះហេតុនោះព្រះតថាគតទ្រង់ប្រនាមថាសមន្តចក្ខុខានហេតុនោះវង្សកញ្ចក់ទើបមានពាក្យថាបាត់បបិទ្ធព្រះអង្គជាសមន្តចក្ខុសូមព្រះអង្គសម្ដែងអារម្មណ៍ខានតពលេខ209ឧបស័យវមានវកបញ្ហានិទេសខ្សែរឿងទី242ពាក្យថាដែលនាំឲ្យខ្ញុំព្រះអង្គអាស្រ័យហើយក៏បីឆ្លងអន្លង់នេះបានត្រង់ពាក្យថាដែលនាំឲ្យអាស្រ័យគឺអាស្រ័យបុគ្គលឬអាស្រ័យធរខានពាក្យថាក៏បីឆ្លងអន្លង់នេះបានគឺក៏បីឆ្លងឆ្លងរំលងឆ្លងកាត់ផ្លោះរំលងនៅអន្លង់គឺកាមអន្លង់គឺភពអន្លង់គឺទិដ្ឋិអន្លង់គឺអវិជ្ជាដ៏ធំហេតុនោះលោកពលថាដែលនាំឲ្យខ្ញុំព្រះអង្គអាស្រ័យហើយឆ្លងអន្លង់នេះបានខានហេតុនោះព្រាហ្មណ៍នោះពលថាបបិទ្ធព្រះអង្គជាសក្កៈខ្ញុំព្រះអង្គម្នាក់ឯងមិនបានអាស្រ័យវង្សកញ្ចក់បាក់បិទ្ធបុគ្គលឬធរទើបមិនអាចឆ្លងនៅអន្លង់ដ៏ធំបានបបិទ្ធព្រះអង្គជាសមន្តចក្ខុសូមព្រះអង្គសម្ដែងអារម្មណ៍ដែលនាំឲ្យខ្ញុំព្រះអង្គអាស្រ័យហើយឆ្លងអន្លង់នេះខានខ្សែរឿងទី243ព្រះមានព្រះភិយត្រាស់ថាមនាលឧបស័យវៈអ្នកចូលមានស្មារតីសម្លឹងអកិញ្ចញាយតនៈអាស្រ័យពាក្យបញ្ចូលថ្មីអកិញ្ចញាយតនៈសមាបត្តិដោយបរិកម្មថាមិនមានហើយឆ្លងអន្លង់ចុះអ្នកចូលលះបង់កាមទាំងឡាយហើយវាចកថាទាំងឡាយចេញហើយសម្លឹងនៅការអស់តណ្ហាទាំងយប់ទាំងថ្ងៃតពលេខ
210សតន13ដកខុទ្ទកនិកាយចូលនិទេសបឋមភាគខ្សែរឿងទី244ក្នុង3ដកលេខ67ពាក្យថាអ្នកចូលមានស្មារតីសម្លឹងអាកិញចញ្ញាយតនាឈានអធិប្បាយថាព្រាមនោះបានអាកិញចញ្ញាយតនៈសមាបត្តិតាមប្រក្រតីតែមិនដឹងអាមិនដឹងការអាស្រ័យថាអាកិញចញ្ញាយតនៈសមាបត្តិជាទីអាស្រ័យរបស់អាត្មាទេខណ្ឌព្រះមានព្រះភិក្ខុទ្រង់ប្រាប់ទីអាស្រ័យផងទ្រង់ប្រាប់នៅផ្លូវជាទីស្រោចស្រង់តទៅទៀតផងដល់ព្រាមនោះថាអ្នកចូលកាន់នេវសញ្ញានេសញ្ញាយតនៈសមាបត្តិហើយចេញអំពីសមាបត្តិនោះហើយពិចារណាធម៌គឺចិត្តនិងចេតសិកទាំងឡាយដែលកើតហើយក្នុងសមាបត្តិនោះដោយសភាពថាមិនទៀងពិចារណាមើលទំពឹងមើលសម្លឹងមើលរូបមើលមើលដោយសភាពថាជាទុក្ខជារោគជាបោសជាសរជាអន្តរាយជាជំងឺជារបស់អ្នកដទៃជារបស់វិនាសជាចង្រៃជាឧបទ្រពជារបស់មិនគួរប្រាថ្នាជាភ័យជាឧបសគ្គជារបស់ញាប់ញ័រជារបស់ពុករលួយជារបស់មិនឋិតថេរជារបស់អត់ទីពឹងផ្អែកជារបស់អត់ទីពួនជារបស់អត់ទីរលឹកជារបស់អត់ទីបំណឹងជារបស់អត់អំពើជារបស់ទទេជារបស់សូនមិនមែនជារបស់ខ្លួនជាទោសជាសភាវៈប្រែប្រួលជារបស់អត់ខ្លំជារបស់ជាទីតាំងនៃទោសជារបស់ប្រឆាំងសេចក្តីចម្រើនជារបស់ប្រកបដោយអាសវៈជាអ្នកសម្លាប់ជាទីតតែងជានុយរបស់មាទពលេខ211ឧបសីវៈមានអវកបញ្ហានិទេសមានជាតិជាធម្មតាមានជរាជាធម្មតាមានភិតិជាធម្មតាមានមរណៈជាធម្មតាមានសោកបរិទេវៈទុក្ខទោមនស្សឧបាយាសៈជាធម្មតាជារបស់មានធម៌ជាគ្រឿងប្រជុំកើតជាធម្មតាជារបស់ដល់នៅការវិទេសជាធម្មតាជារបស់មិនមានអានិសង្សជារបស់មានទោសមិនជាទីរលាស់ចេញជាធម្មតាខណ្ឌពាក្យថាមានស្មារតីមានសេចក្តីថាស្មារតីការរលឹករឿយរឿយការរលឹកចំពោះពេលការរលឹកប្រពៃណានេះហៅថាស្មារតីខណ្ឌបុគ្គលណាដល់ព្រមចូលទៅដល់ចូលទៅដល់ព្រមចូលទៅចិត្តចូលទៅចិត្តព្រមប្រកបហើយដោយស្មារតីនេះបុគ្គលនោះលោកហៅថាអ្នកមានស្មារតីហេតុនោះទ្រង់ត្រាស់ថាអ្នកមានស្មារតីសម្លឹងអាកិញ្ចញ្ញាយតនាឈានខានពាក្យថាមនាលឧបសីនៃបទថាព្រះមានព្រះភិក្ខុត្រាស់ថាមនាលឧបសីវៈគឺព្រះមានព្រះភិក្ខុហៅព្រាមនោះដោយចំឈ្មោះខានពាក្យថាព្រះមានព្រះភិក្ខុនេះជាពាក្យពោលដោយគោរពពេលការបញ្ញត្តិថាព្រះមានព្រះភិក្ខុនេះវងក្រចកបើកបិទកើតព្រោះការធ្វើឲ្យច្បាស់លាស់ហេតុនោះវងក្រចកមានពាក្យថាបិទព្រះមានព្រះភិក្ខុត្រាស់ថាមនាលឧបសីវៈខណ្ឌខ្សែរឿងទី245ពាក្យថាអាស្រ័យពាក្យបញ្ចូលថ្មីអកិញ្ចញ្ញាយតនៈសមាបត្តិបិទដោយបរិកម្មថាមិនមានហើយឆ្លងអន្លងចុះបានដល់អកិញ្ចញ្ញាយតនៈសមាបត្តិដោយបរិកម្មថាវត្ថុតិចតួចមិនមានខានចុះអកិញ្ចញ្ញា
ក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាឡើងវិញឬសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអត្តមកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរសាធុសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិត្រជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានៃទីសិក្សានៅគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាគ្រាតចាកពីសោតន្ត្រីយារមនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា